fan page Food House រីករាយបងប្អូនកូនក្មួយទាំងអស់គ្នាថ្ងៃនេះថ្ងៃចុងសប្តាហ៍ខ្ញុំសូមជូនមុខម្ហូបថ្មីមួយគឺមុខម្ហូបបុរាណដែលអ្នកខ្លះក៏អត់ស្គាល់ដែរគឺសម្លស្រឡិតក្មេងៗប្រហែលជាមិនស្គាល់បើចាស់អាយុពី50ឡើងទៅច្បាស់ជានៅស្គាល់គឺជាម្ហូបបែកខាងពីយប់គឺម្ហូបអ្នកបាត់ដំបងគេហៅថាសម្លស្រឡិតគ្រឿងផ្សំយើងមានទី1ដែលគេហៅថាសម្លស្រឡិតហ្នឹងយើងត្រូវមានពោះវៀនជ្រូកនេះណាពោះវៀនធំនេះយើងលាងទឹកឲ្យស្អាតពោះវៀនធំហ្នឹងសម្រាប់ច្រកពងទាហើយមានពោះហ៊ុននេះគ្រឿងក្នុងគឺត្រូវមានទាំងអស់មានពោះហ៊ុនយកអត់ល្វីងមានថ្លើមជ្រូកហើយនឹងឆ្អឹងជ្រូកនេះសម្រាប់យើងងាស់ធ្វើជាទឹកស៊ុបណាឆ្អឹងជ្រូកនេះមានសាច់ខ្លះទៅសម្រាប់ហាន់ដាក់ទៅហើយធ្វើជាទឹកស៊ុបបន្លែយើងអាចធ្វើបានច្រើនមុខដែរយើងដាក់ស្ពៃក្តោបបន្តិចទៅខាត់ណាសនេះខ្លះទៅឆៃថាវការ៉ុតតិចបានហើយយើងអាចប្រើផ្សិតចំបើងក៏បានផ្សិតនេះក៏បានផ្សិតអីក៏បានឲ្យតែផ្សិតណាពងទាសម្រាប់ដាក់នៅក្នុងពោះជ្រូកពោះវៀនជ្រូកហើយមានម្រេចមានអំបិលមានស្ករក្នុងเพจរបស់ខ្ញុំដែលធ្វើម្ហូបគឺខ្ញុំអត់ដែលប្រើប៊ីចេងនិងស៊ុបខ្នុរទេវិធីធ្វើយើងត្រូវលាងទឹកនេះលាងស្អីនេះលាងពោះវៀនជ្រូកនេះឲ្យស្អាតលាងនឹងដាក់អំបិលម៉ត់ហើយយើងដាក់ទឹកខ្មេះទៀតបើយើងមានសាច់ជូរដាក់សាច់ជូរតែឥឡូវនេះដាក់ទឹកខ្មេះទៅត្រាំវាប្រឡាត់វាយកខ្លាញ់ចេញឲ្យអស់ពីព្រោះខ្លាញ់ហ្នឹងធ្វើឲ្យយើងថត់យើងប្រឡាត់យកខ្លាញ់ចេញលាងឲ្យស្អាតត្រាំទឹកខ្មេះទឹកអំបិលទុកទៅហើយយើងលាងតតែអស់ជាតិអំបិលពងទានេះយើងវាយដាក់ចានទៅវាយយើងដាក់ម្រេចបន្តិចយើងច្រាំខ្ទឹមសដាក់បន្តិចទៅយើងវាយឲ្យចូលគ្នាយើងថែមទឹកបន្តិចពីព្រោះកាលណាយើងអត់ដាក់ទឹកវាពងទាវានឹងរឹងយើងដាក់ទឹកល្មមបានហើយកុំដាក់ទឹកច្រើនពេកវាជ្រាយហួសហើយយើងយកមកច្រកនៅក្នុងពោះវៀនជ្រូកនេះឯងច្រកចងដើមហើយយើងត្រូវដាក់ស្ងោរឆ្អិនទុកម្ដប់ឆ្អឹងជ្រូកនេះយើងដាក់ងាស់ជាស៊ុបសិនងាស់យូរដែរប្រហែលកន្លះម៉ោងវាចេញជាតិទៅហើយយើងស្ងោរហ៊ុននេះចូលថ្លើមនេះយើងដាក់ស្ងោរជាមួយទាំងអស់ស្ងោរឆ្អិនយើងយកហ៊ុនហ្នឹងយកមកកាត់ហាន់វាជាកង់មកថ្លើមហាន់ជាបន្ទះទៅសាច់ក៏ហាន់ជាបន្ទះទុកដាក់ក្នុងសឡវិញយើងងាស់ឆ្អឹងស៊ុបហើយទុកចោលយើងត្រូវមកចិតបន្លែមានប្រមាណមុខនេះយើងដាក់ទៅផុយល្មមយើងដាក់អំបិលដាក់ស្ករបន្តិចទៅភ្លក់មើលតាមការចូលចិត្តរួចហើយហ៊ុនដែលយើងច្រកនេះស្ងោររួចយើងឆ្អិនយើងកាត់វាកង់រួចយើងឆូតបន្តិចឲ្យវារីកហើយយើងដាក់ចូលក្នុងសឡទាំងអស់ហ្នឹងអានេះកាត់រួចក៏យើងដាក់ចូលដែរហើយយើងភ្លក់មើលទៅតាមការចូលចិត្តរបស់យើងឥឡូវនេះយើងទៅធ្វើទាំងអស់គ្នាណាយើងទៅធ្វើអនុវត្តទាំងអស់គ្នាទៅដឹងមកយើងមើលអញ្ចឹងខ្ញុំនិយាយក៏បងប្អូនក្មួយទាំងអស់គ្នាមិនបានយល់ច្បាស់ដែរតោះយើងនាំគ្នាទៅធ្វើទាំងអស់គ្នាសម្លបុរាណរបស់យើង